្នុងកែដែលពីមុនធ្លាប់តែសម្បូរទៅដោយព្រៃឈើពេលនេះកំពុងតែคลายទៅជាភ្នំថ្មត្រងោលសុទ្ធសឹងតែដំណាំពោតនិងដំឡូងមីភ្នំកែស្ថិតនៅក្នុងភូមិទំនប់ឃុំស្ទឹងត្រង់ស្រុកសាលាក្រៅដែលពីមុនឡើយជាកន្លែងសម្បូរទៅដោយព្រៃឈើទុយធំថែមទាំងមានសត្វព្រៃគ្រប់ប្រភេទបច្ចុប្បន្នស្ទើរតែអស់រលីងទៅហើយដោយការកាប់បំផ្លាញយ៉ាងអនាធិបតេយ្យបើតាមប្រជាប្រដ្ឋឲ្យដឹងថាភ្នំកែស្ទើរតែបាត់បង់ព្រៃឈើជាបណ្ដាបណ្ដាវាពេលសប្ដថ្ងៃនេះដោយសារតែអាជ្ញាធរភូមិឃុំស្រុកខេត្តនិងមន្ត្រីពាក់ព័ន្ធដូចជាមេព្រៃនិងបរិស្ថានមិនយកចិត្តទុកដាក់ការពារព្រៃឈើដែលជាសម្បត្តិធម្មជាតិដ៏សំខាន់ដែលអាចទាក់ទាញទឹកភ្លៀងព្រមទាំងផ្ដល់លំនឹងអាកាសធាតុទៀតផងនោះទេប្រជាប្រដ្ឋបន្តទៀតថាពួកគាត់បានឃើញជនល្មើសជាច្រើនអ្នកយកម៉ាស៊ីនទៅអាដើមឈើផ្ដួលរំលំកណ្ដាលថ្ងៃត្រង់លូទ្រស័ព្ទប្រាប់អាជ្ញាធរភូមិឃុំនិងស្រុកឲ្យចុះទៅមើលស្រាប់តែគ្មាននរណាម្នាក់ចុះទៅហាមឃាត់ឬពិនិត្យនោះឡើយដោយចេះតែបណ្ដាច់បណ្ដោយពីមួយថ្ងៃទៅមួយថ្ងៃរហូតទាល់តែអស់រលីងតែម្ដងពួកគាត់បញ្ជាក់ទៀតថាពេលខ្លះពួកគាត់បាននាំគ្នាទៅហាមឃាត់កុំឲ្យជនល្មើសបន្តកាប់ព្រៃតែត្រូវជនខិលខូចទាំងនោះដេញកាប់ពួកគាត់រត់ចែកជើងគ្នាតែម្ដងលោកវរួមជំទប់ទី1ឃុំស្ទឹងត្រង់បានរៀបរាប់ថាអ្នកដែលនាំគ្នាកាប់ព្រៃភ្នំកេះនោះគឺប្រជាពលរដ្ឋដែលរស់នៅខាងត្បូងភ្នំនេះតែម្ដងត្រូវបានគេស្គាល់ឈ្មោះអស់រលីងទៅហើយថែមទាំងយកឈ្មោះពួកគេឡើងទៅស្រុករហូតដល់ថ្នាក់ខេត្តផងដែរប៉ុន្តែក្រោយមកស្ងាត់ឈឹងតែម្ដងដូច្នេះខាងលោកដែលជាអាជ្ញាធរឃុំគ្មានអំណាចអ្វីចុះបង្ក្រាបនោះឡើយមានតែរាយការណ៍ជូនអាជ្ញាធរស្រុកនិងសមត្ថកិច្ចពាក់ព័ន្ធតែប៉ុណ្ណោះ